នេះជាពាក្យផ្ដាំផ្ញើរបស់និស្សិតនិងអតីតនិស្សិតសាកលវិទ្យាល័យកម្ពុជាចំនួន6នាក់ដែលបានប្រឡងជាប់អាហារូបករណ៍លើជំនាញផ្សេងៗគ្នាហើយក្រុមនឹងទៅសិក្សានៅសហរដ្ឋអាមេរិកនិងប្រទេសអង់គ្លេសនាខែកញ្ញាឆ្នាំ2015ក្រុមនិស្សិតទាំងនោះបានរៀបរាប់ពីប្រវត្តិនៃការសិក្សានិងរបៀបនៃការទទួលបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេស លោកហ៊ុយសម្បត្តិជានិស្សិតឆ្នាំទី4ផ្នែកគ្រប់គ្រងធុរកិច្ចនៃសាកលវិទ្យាល័យកម្ពុជាបាននិយាយថាលោកទទួលបានអាហារូបករណ៍ដើម្បីទៅសិក្សាផ្លាស់ប្ដូរបទពិសោធន៍ជាមួយនិស្សិតនៅសហរដ្ឋអាមេរិកលោកថាមុននឹងលោកទទួលបានអាហារូបករណ៍នេះលោកបានឆ្លងកាត់ការប្រឡងភាសាអង់គ្លេសនិងទទួលបានអាហារូបករណ៍ពីសាកលវិទ្យាល័យកម្ពុជាចំនួន 2 លើក លើកទី1ទទួលបាន 50% អរយើងគឺជាមនុស្សដែលលេចធ្លោក្នុងសង្គមអញ្ចឹងពាក្យថាមនុស្សដែលលេចធ្លោហ្នឹងគឺយើងមិនតែលេចធ្លោខាងផ្នែកហ៊ានប៉ុណ្ណឹងឯងយើងត្រូវតែជាមនុស្សដែលលេចធ្លោក្នុងសង្គមដែរមនុស្សភាគច្រើនស្គាល់យើងមនុស្សហើយយើងបានជួយចូលក្នុងចំណែកក្នុងការអភិវឌ្ឍសង្គមឬក៏ឲ្យបានច្រើនអញ្ចឹងទី1គឺយើងត្រូវតែជាដើម្បីជំនួយលេចធ្លោយើងត្រូវធ្វើជាសិស្សលេចធ្លោសិស្សលេចធ្លោយើងត្រូវតែជាសិស្សដែលពូកែក្នុង
cũng không nè vì thay dùng cho nên lố từ như mình bạn chỉ dùng cho đại đào nên kẻ bao này ấy chẳng hạn rồi có dương chỉ mình đại tay là người tiền ở đại score xong cô mình có đại trình vị tiền chẳng hạn chẳng dùng cho nên lố cứ chỉ dùng cho đại chỗ luôn chẳng lấy nông cá càng nghe xong cùng thị trường Giang Nam Minh, Kanya Son, Ramana, Atita, Nisat, Chim Ninh, Tâm Nẹ, Tâm Nông, On Trạ Chiết, Nơ Sơ Kol, Vật Chí Lai, Campuchia, Đài Tà Tụt, Ban Hà Rập Bộ Kho, Sạc Sa, Thân Nạ, Nụ Bấn Đất, Lơ Chim Ninh, Sật Thị Minu, Nơ Prà Tế, Ong Lê, Miên Prà Sạc Hà. À Hà Rập Bộ Kho, Miên Sâm Rạp, Dù Vật Chôn, Cụp Rụ, Tài Ở Vây Sâm Khánh, Dương Trâu, Triêm Khluôn, Tà Tụt, Dược Ở Cá, Tăng Nụ. Kanya Tha, Cát Ta, Đài Chim Rùnh, Aoi, Nisat, Campuchia, Tà Tụt, Ban Ở Cá, Hà Rập Bộ Kho, từ sắc sàn nơi cả bộ tế cứ chăm bách trời chết phía sau ông lì. Sống khánh cứ dân từ bê đề kê rớt nắng cứ dân từ chăm bách nị mới chăm ọc cạt nắng hay môi bên tiết cứ tạ tôn phía sau ông lì đấy. Nhưng vậy đã lại phía sau ông đấy cứ sống khánh đấy của toàn tại dân ai mịn của hà lục có nước khi mịn cầm đặt bạc kỳ nhưng toàn tại dân chọc bàn cầm đặt mũi bàn dân ai mịn về thay dân ai cho nó không là lạc hành bảo kê để kê trời chứa đó hai người mình tiếp tạo tông nên càng nghe bao giờ càng nghe dân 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 thời thưa càng nghe dành khỏi nắp bí chứ nằm chả hay tạo tông nên càng nghe dân tiếp nhưng cái thay ở vậy đã xung khăn nó cứ dân ở vậy để dân nâng trong từ đi dân hay nâng vậy để dân thưa nó cứ cua tạo tông khỉ hồ dân miễn bảo bí sao bí chứ nằm hay để dân gặp bông thưa càng nâng không bí sai nhưng sẽ tự dân để dân một chiếc xe nhưng cái thằng nó vì được vì hiện khó vì hiện ở vì ở xây dựng vạn vì ở sọc như vậy chẳng và dân chỉ dân hơn chẳng phải hai chỉ ở cả này cả là tụi bạn nó vì hiện lại cho chuyện ạ dân từ rất một vị trí là dân có cùng được thôi cả này chả mười bên tiếp tục tăng chất của chưa vinh nè khác quạt cái thằng chưa vinh smoke man miền miền đậm đà ca cha này smoke man bên tai và dân chỉ dân áp phong dân khoản tật đàn tị hai dân từ lại đi cháu nhưng cái thay dân đừng ở ai xong rồi cô đợi mà đừng bảo hồi đôi nhóm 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 mình bảo vì sao đấy tại tôi chịu những miếng bê đồng bốn nhóm cái thay của bà nhóm hiện tùm lẽ cho mà đó chỉ vì đó mình tay nhưng cái thay nhưng mà đó thường là ngay từ tiệt tiệt từ tràn từ tiệt tiệt hồi mà đó ngày nắng tràn chân nhóm trong lực tập chặt ao dụng chân dùng đoàn cao đã được quạt cái thay thì tới công lẽ bom ở vậy để quạt chặt đá hơi chứ cứ quạt cua ta mình to từ tiệt rồi to quạt bàn xong lại cô đã được quạt nên sát tang promo nhẹ nu rum miên lục hình sự chiết từ tour ban hà rập co hành và thâu nâng thân ý kia lục chai đà rót sắc xa thân nạ nô bản đất lời chân ninh sẽ được cách nâng hà rành và thâu rum tang cả nhà xanh kim xoắn sắc xa bản to thân nạ nô bản đất này cái nhẹ nấy nâng cả nhà son ramana sắc xa thân nạ nô bản đất lời chân ninh này sự thị minh nơi bờ tây ông lì
ក្រៅពីនោះមានលោកស្រៀងបូរមីទទួលបានឱកាសផ្លាស់ប្តូរបទពិសោធន៍លើមុខជំនាញសហគ្រិនភាពនិងសង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចរួមទាំងលោកហួយសម្បត្តិផ្លាស់ប្តូរបទពិសោធន៍ពីផ្នែកគ្រប់គ្រងធុរកិច្ចនៅសហរដ្ឋអាមេរិកសម្រាប់កញ្ញាសេងគឹមសុនបាននិយាយដែរថាជាការពិតការទទួលបានអាហារូបករណ៍មិនងាយស្រួលនោះទេគឺត្រូវត្រៀមខ្លួនគ្រប់ពេលវេលាកញ្ញាបន្ថែមថាអ្វីជាពិសេសត្រូវត្រៀមនៅចំណេះដឹងទូទៅ រួមទាំងជំនាញដែលខ្លួនបានសិក្សាជាពិសេសភាសាអង់គ្លេសក្នុងចំណោមនិស្សិតនិងអតីតនិស្សិតទាំង6នាក់នោះមាននិស្សិតម្នាក់មានបញ្ហាកាយសម្បទាបើទោះបីជាស្ថិតក្នុងបញ្ហាកាយសម្បទាតែលោកឆៃដារ៉ាត់មកពីខេត្តតាកែវអតីតនិស្សិតជំនាញហិរញ្ញវត្ថុនិងធនាគារនៅសាកលវិទ្យាល័យកម្ពុជាបាននិយាយថា គាត់មានថ្ងៃនេះដោយសារទទួលបានឱកាសសិក្សានិងការងារស្ម័គ្រចិត្តនៅសាកលវិទ្យាល័យកម្ពុជាលោកបានរំលឹកពីជីវប្រវត្តិនៃការសិក្សាយ៉ាងដូចនេះថាបើទោះបីជាគាត់ពិការធ្លាក់ខ្លួនឈឺដើរកាន់ឈើច្រត់និងជារទេះរុញក្តីតែគាត់មិនបោះបង់ការសិក្សានោះទេដោយសារមានក្រុមគ្រួសារមិត្តរួមថ្នាក់ជួយយកអាសាគាំទ្រនិងជួយលើកទឹកចិត្តនៅពេលគាត់ធ្លាក់ខ្លួនឈឺ ចំពោះអាហារូបករណ៍នេះក៏សូមអរគុណដល់សាកលវិទ្យាល័យកម្ពុជាបើសិនជាអត់មានអាហារូបករណ៍គឺប្រហែលជាពិបាកនៅរៀនបញ្ចប់ដែរដោយសារបបង់ថ្លៃសាលាពេញគឺថ្លៃដែរហើយដោយសារអាហារូបករណ៍នេះហើយដែលអាចឲ្យខ្ញុំចូលរៀននៅសាកលវិទ្យាល័យកម្ពុជាពេលដែលចូលរៀនហើយយើងមិនត្រឹមតែបានរៀននៅក្នុងថ្នាក់ទេយើងបានជួបមិត្តភក្តិល្អៗលោកគ្រូល្អៗហើយក៏យើងមានឱកាសធ្វើការសម្ភាសន៍ ជាសមាជិកបោះសភានិស្សិតដែលយើងអាចទទួលបានបទពិសោធន៍ក្នុងសង្គមដែលអាចបន្តទៅរកការងារដល់ពេលបច្ចុប្បន្ននេះតាមរបាយការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាបង្ហាញថាជាមធ្យមក្នុងមួយឆ្នាំមួយឆ្នាំសិស្សនិស្សិតកម្ពុជាប្រមាណជា500នាក់ មានឱកាសប្រឡងយកអាហារូបករណ៍ទៅសិក្សានៅតាមប្រទេសចំនួន30ទីនៅក្នុងតំបន់អាស៊ានអាស៊ីនិងអឺរ៉ុបបណ្ដាប្រទេសទាំងនោះរួមមានសិង្ហបុរីប្រទេសថៃជប៉ុនបារាំងអាមេរិកអង់គ្លេសនិងប្រទេសផ្សេងៗជាច្រើនទៀតអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សលីនបានបញ្ជាក់ថាអាហារូបករណ៍ទាំងនោះចាំបាច់ឲ្យសិស្សនិស្សិតកម្ពុជាត្រៀមខ្លួនលើកត្តាបីយ៉ាងទី 1 ពង្រឹងចំណេះដឹងផ្នែកភាសាអង់គ្លេសនិងទី3ត្រូវតាមដានព័ត៌មានពីដំណឹងអាហារូបករណ៍នៅតាមស្ថាប័នពាក់ព័ន្ធដូចជាគេហទំព័រក្រសួងអប់រំនិងស្ថានទូតនានានៅកម្ពុជាទីមួយគឺមូលដ្ឋាននៃចំណេះនៅក្នុងវិស័យរបស់គាត់ដែលថាគាត់រៀនក្នុងជំនាញច្បាប់សេដ្ឋកិច្ចវិស្វកម្មជាដើមខ្ញុំគាត់ត្រូវមានភាពច្បាស់ ក្នុងជំនាញរបស់គាត់ទាំងការនិយាយទាំងរបៀបនៃការសរសេរគឺថាការបង្រៀនទីមានការធ្វើការទាំងទីមានការសរសេរជាដើមទាំងមានរបៀបនៃការសរសេរជាប្រពោសជាសំណើជាកម្រិតអៀនហ្នឹងឲ្យបានល្អទីម្រៅទៅតែមានលក្ខណៈគួរទីមួយទីពីរភាសាបរទេសភាសាបរទេសហ្នឹងគឺភាសាអង់គ្លេសជាទូទៅ ហើយក៏របស់ដែលផ្ដល់នេះភាសាអង់គ្លេសគួរភាសាដែលផ្ដល់ឲ្យរបស់កម្ពុជានេះយកខាងនេះជាមូលដ្ឋានក្នុងការរៀននិងការធ្វើតេស្តទាំងទីភាសាអង់គ្លេសជាភាសាមួយទៀតសំខាន់សម្រាប់ឲ្យសិស្សនិងភាសាសរុបអស់នឹងអាចជួបចាប់ទៅរកការសិក្សានៅប្រទេសដើម្បីទទួលបានអាហារូបករណ៍ក្រៅពីអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសគេឃើញមានសកលវិទ្យាល័យមួយចំនួននៅកម្ពុជា បានប្រកាសផ្តល់អាហារូបករណ៍ដល់សិស្សនិស្សិតនៅកម្ពុជាជាច្រើនកន្លែងដែលឡែកសាកលវិទ្យាល័យកម្ពុជានៅក្នុងឆ្នាំថ្មីនេះបានប្រកាសផ្តល់អាហារូបករណ៍ 100% ដល់សិស្សដែលទើបប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ 2015 ចំនួន 200 កន្លែងក្រៅពីនោះសាកលវិទ្យាល័យកម្ពុជាក៏បានផ្តល់អាហារូបករណ៍បញ្ចុះតម្លៃ 50% សម្រាប់សិក្សាថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិត សម្រាប់មួយចប់កម្មវិធីលើគ្រប់ជំនាញពេញម៉ោងនិងសម្រាប់សិស្សដែលប្រឡងជាប់ឬប្រឡងធ្លាក់មធ្យមសិក្សាទុតិយភូមិគ្រប់ឆ្នាំហើយសម្រាប់កម្មវិធីសិក្សាភាសាអង់គ្លេសបញ្ចុះតម្លៃ 30% លើគ្រប់កម្មវិធីនិងគ្រប់ម៉ោង
lục sriêng bò rơ mây bàn chấm rưỡi ở yu bà chôn Campuchia chế phí xe sơ ni sát tàng ọc trâu dọc chất tục đạc nông ca sắc xa chế phí xe phía xa ọng lê nâng trá chơ rơ dọc xa là sẵn đá đâm bay thật tụi bàn cao ọc rung đầm miên côn lập hiếp nâng thật tụi bàn chấm nét đăng tù lùm tù lì nhóm miên xa chôn xa bó nâng nẹ đại tập bà lòng cho bạc đốt cư dương trâu kì hai thà hiến nông ca đạ hà rô bà con nhìn ní hay đôi chân sọc trên lại cam chia chắc cứ quát cho nên nó có quát mình là hàng của cô đấy cứ dương chặt ra một vài cứ ở vậy để dương sống khác để dương thời phước cứ dương thời hiền lập phái hay là dương không rằng mà come to UC and be part of us.